អ្នកនយោបាយជាន់ខ្ពស់របស់អ៊ីរ៉ង់ចំនួន17នាក់បានស្លាប់បាត់បង់ជីវិតដោយសារកូវីដ -19 TNN ទูลទស្សន៍អនឡាញដំឡើងពីនៅកម្ពុជា TNN ព័រមៀនពិតគ្រប់ទីកន្លែង ចាប់តាំងពីមានការផ្ទុះករណីឆ្លងរីនដាលនៃវីរុសកូវីដ -19 ក្នុងប្រទេសអ៊ីរ៉ង់នារយៈពេលជាមួយខែគន្លងមកនេះយ៉ាងហោចណាស់ក៏មានអិសរាជជននយោបាយជាន់ខ្ពស់របស់អ៊ីរ៉ង់សារពើបចំនួន17រូបហើយបានស្លាប់បាត់បង់ជីវិតដោយសារជំងឺដកកាច់សាហាវមួយនេះនេះបានយោងតាមរបាយការណ៍របស់ប្រព័ន្ធផ្សព្វផ្សាយរដ្ឋអ៊ីរ៉ង់ដកស្រង់ចេញផ្សាយដោយសារព័ត៌មានអារ៉ាប៊ីសានីរុស្ស៊ីថ្ងៃពុធទី25ខែមីនាឆ្នាំ2020 នគរចំណោមអិសរាជជននយោបាយចនខ្ពស់ទាំង17រូបដែលបានស្លាប់ដោយសារជំងឺកូវីដ19ខាងលើយើងឃើញមានដូចជាលោក Habim Bazargari ជាសមាជិកស្ថាបនិកនៃกองកម្លាំងចលនបដិវត្តអ៊ីរ៉ង់ ដែលបានទទួលមរណភាពកាលពីថ្ងៃអង្គារម្សិលមិញនេះដោយលោកហាមិតការ៉ាំជាអតីតសមាជិកសភីអេរ៉ង់ត្រូវបានរាយការណ៍ថាទទួលមរណភាពកាលពីថ្ងៃទី19ខែមីនាកន្លងទៅនេះបន្ថែមពីនេះលោកអាយ៉ាទុលាហាស៊ីមជាសមាជិកនៃសភីអ្នកជំនាញរ៉ង់ត្រូវបានរាយការណ៍ថាទទួលមរណភាពកាលពីថ្ងៃទី16ខែមីនាកន្លងទៅនេះព្រមទាំងសមាជិកសភីជាច្រើនរូបផ្សេងទៀតក៏ត្រូវបានរាយការណ៍ថាបានស្លាប់ដោយ ជំងឺនេះផងដែរក្រៅពីអ្នកនយោបាយនិងសមាជិកសភាសំខាន់ៗរបស់អ៊ីរ៉ង់យើងក៏ឃើញមានមេបញ្ជាការជាន់ខ្ពស់របស់กองកម្លាំងចម្បាំងបដិវត្តអ៊ីរ៉ង់ IRGC លោក Hazizabani <laughs> ក៏បានស្លាប់ដោយសារជំងឺឆ្លងដល់ការសាហាវមួយនេះផងដែរកាលពីថ្ងៃទី13ខែមីនាឆ្នាំ2020បូករួមទាំងលោក Suzan Azadollahi ដែលជាមេបញ្ជាការជាន់ខ្ពស់ម្នាក់ទៀតរបស់ IRGC ក៏ ត្រូវបានគេសង្ស័យថាបាទស្លាប់ដោយសារជំងឺឆ្លងនេះផងដែរមិនទាន់មានការប្រកាសជាផ្លូវការគួរជំរាបថារហូតមកដល់នៅពេលនេះសាធារណរដ្ឋអ៊ីរ៉ង់បានកត់ត្រាចំនួនអ្នកស្លាប់ដោយសារជំងឺ COVID-19 ចំនួន1934អ្នកហើយខណៈអ្នកឆ្លងសរុបបានកើនដល់24811ករណីនៅទូទាំងប្រទេសក្នុងនោះ8913អ្នកបានជាសះស្បើយឡើងវិញ ខ្ញុំបានសំណាងពីទូទស្សន៍អនឡាញ TNM មាន Imbus ដឹកបីខ្លួនលេងប្រម២បញ្ហាជំនឿផ្សេងៗមានដូចជា dress twin top ផ្ដាសាយ allergy ខ្ញុំជា chat Imbus